កន្លែងហ្នឹងហើយបាទ ABC បើយើងគឺហ៊ានយកមកផ្សព្វផ្សាយជូនប្រិមិត្តរបស់យើងណាហ្នឹងហើយពួកយើងក៏ពហិការដូចគ្នាប្រិមិត្តរបស់យើងយើងមិនអាចយកមកពីរបស់ថៃមកបានទេប្រិមិត្ត មែនទេបើយកមកមែន ABC យកមកផ្សាយទេ ហ្នឹងហើយចឹងពករីស្វេតនេះគឺភេសជ្ជៈដែលមានសារធាតុនិយមប្រាក់ផ្នែកជាមួយជាតិទឹកក្នុងរាងកាយបងប្អូនអាចរកទិញបាននៅគ្រប់បណ្ដាទីផ្សារទាំងទូទាំងប្រទេសកម្ពុជាជាមួយនឹងខាងពករីស្វេតបា ចា ទ យើងមាននៅម្សៅខ្ជាយបងប្អូនសម្រាប់ម្សៅខ្ជាយគឺខ្ជាយខ្មែរខ្ជាយយិនសិនខ្មែរបងប្អូនដែលមានបញ្ហាស្ពឹកចំដៃចំជើងឬអារម្មណ៍ដូចថាឈាមរបស់យើងរត់ដល់ស្មាអាសាអាហាយចុកដៃចុកជើងនេះឬក៏នោមញឹកញាប់ញឹកញាប់គេងទូអត់ស្កប់គេងទៅចេះតែភ្ញាក់ភ្ញាក់បងប្អូនសាក់ម្សៅខ្ជាយរបស់ ABC បានមកកំប៉ុងតម្លៃ10ដុល្លារហើយបើសម្រាប់ប្រេងដូងឆាសម្រាប់ឆាជាតិពងធ្វើមកស្ត្រីមានផ្ទះចង់ឲ្យមុខម្ហូបរបស់យើងគឺបង្កើនរសជាតិថែមមួយកម្រិតទៀតដាក់ម្សៅដាក់ប្រេងដូងឆារបស់ ABC បានណាបងប្អូនចាំមកមកដល់ហ្នឹងគឺតម្លៃ8ដុល្លារតែបើសិនជាអ្នកដែលគាត់មានពលច្រើននៅក្នុង អាយយបាទដល់ថ្ងៃម្សៅខ្ចីឆុកញ៉ាំឆ្ងាញ់ថ្មងបងប្អូនយើងក្តៅផាយផាយត្បងដល់ក្តៅផាយផាយក្តៅភ្លាភ្លាប្រិមិត្តណាបាទដាក់ក្នុងបបរដាក់ក្នុងសឡស៊ុបអីក៏បានដែរបងប្អូនយើងទល់ខ្យល់ឆ្អល់ពោះបងប្អូនយើងនឹងជួយបញ្ចុះជាតិខ្លាញ់នៅក្នុងរាងកាយបញ្ចុះខ្លាអាក្រក់ LDL បាទនឹងជួយសម្រាប់មេរោគបាទណាជាពិសេសគឺជួយស្រួលដល់ការប្រមូលបងទៀតជួយឲ្យគេលូស្រួលកាត់បន្ថយនៃការឈឺចាប់ពេលមករដូវបងប្អូនយើងណាទល់ខ្យល់តាមមកយើងថាពុតពុតបងម្សៅខ្ចីមកកំប៉ុង ខ្ចីមកកំប៉ុងតម្លៃ10ដុល្លារបងប្អូនណាហើយភ្ជាប់ជាមួយនឹង Fiber សម្រាប់ Fiber សម្រាប់ការបន្តបងនេះជាតិពុលបងប្អូនដែលមានជាតិពុលច្រើនឬក៏ពិបាកក្នុងការបន្តបងសារ Fiber របស់ ABC ចាយើងមកមកអត់តម្លៃ25ដុល្លារមានតែប្រភេទម្សៅនិងប្រភេទចង្អួយបើស្មើសមុទ្រគឺបង្គ្រប់នៅសារធាតុចិញ្ចឹមក៏ដូចជានឹងឡាយចាជួយបង្គ្រប់នៅកោសិកាឈាមក្រហមបានមកកំប៉ុងតម្លៃ22ដុល្លារម្សៅបន្លែលួងលោមបងប្អូនចាញ៉ាំបានគ្រប់វ័យប្រភេទម្សៅនេះមកកំប៉ុងតម្លៃ22 23ដុល្លារ12000ហើយសម្រាប់បំពង់ហឺតរបស់ ABC អ្នកដែលគាត់ចង់ចង់ប្រើរបស់ធ្វើរបស់ខ្មែរបងប្អូនរបស់យើងចាអាចទិញបានណាបងប្អូន ABC មានទូអីចាមួយហ្នឹងគឺតម្លៃ3ដុល្លារនិង3ទូសាប៊ូដូនតារបស់ ABC បងប្អូនសាប៊ូប្រេងដូងមួយដុំតម្លៃចា6500ត្រូវការទិញតែចូលមកបានទេបាទចានេះ017 23 24 25 បាទលេខសូឡាបងប្អូនយើង010 499 499មាន Telegram ប្រិមត្តរបស់យើងណាតោះឥឡូវយើងមានដំណឹងរីករាយហើយបងប្អូនយើងអាឡូតៃ